បាទនេះឯកសារនៅដៃខ្ញុំមែនណា ភ័យទោសសាលាខណ្ឌពោធិ៍សែនជ័យដែលខ្ញុំបានជេរប្រមាថពីថ្ងៃមុនពីថ្ងៃទី27ខែ10ឆ្នាំ2025ពេលរសៀល កាមកនៅទូកោកហើយខ្ញុំនៅដល់ពូសែនជ័យពូសែនជ័យខ្ញុំនៅ5 6ឆ្នាំហើយហើយទើបចេះឬបងស្រីទាំងពីរនាក់ឯងទាំងម្ដាយទាំងកូនចេះជេរម្ដាយខ្ញុំជេរម្ដាយខ្ញុំឯងជេរសិតតែអាសលខណ្ឌដែលមិនគួរសមដែលមិនគួរសមឯងខ្ញុំនឹកស្មានដល់ថាបងស្រីទាំងម្ដាយហើយទាំងកូន មានចរិតចងេងចងាងភាសាចាស់ចាស់គេថាមានចរិតចងេងចងាងអាហ្នឹងខ្ញុំគេហៅថាពីមយាទនារីស្រាប់តនេះគេហៅពីមយាទរបស់នារីនារីខ្មែរអត់មានចឹងទេណានារីខ្មែរអត់មានចរិតជេរគេប៉ាតណាប៉ាតណីឯងមិនមែនខ្ញុំទៅធ្វើបងស្រីដោយសារមានបណ្ដឹងរបស់ប្រជាពលរដ្ឋ ហើយបងស្រីទោះជាថាប្រជាពលរដ្ឋមិនប្តឹងក៏បងស្រីអត់ត្រូវធ្វើអញ្ចឹងដែរព្រោះតែផ្លូវហ្នឹងផ្លូវសម្រាប់ជួយរំដោះប្រជាពលរដ្ឋឡានទឹកមានបញ្ហាផ្សេងផ្សេងមានបញ្ហាផ្សេងផ្សេងគេយកអាផ្លូវហ្នឹងសម្រាប់រំដោះកាលណាបងស្រីធ្វើអញ្ចឹងវាអត់ត្រូវគេហៅថារំលោភលើផ្លូវហើយវាធ្វើជាគំរូអាក្រក់មួយសម្រាប់គំរូអាក្រក់មួយសម្រាប់ ឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសគេមើលរបស់យើងអត់ល្អដូចឪឪ3នាក់នេះមនុស្សសិតតែកម្ពូលមនុស្សដែលខ្ញុំគោរពដូចជាឪពុកខ្ញុំនោះដូចជាឪពុកនោះនេះដូចគាត់ហួយទៅជេរគាត់ជេរខ្ញុំដូចជេរគាត់អញ្ចឹងជេរខ្ញុំដូចជេរចវាយខណ្ឌជេរចវាយក្រុងអញ្ចឹងខ្ញុំមេខ្ញុំមានមេមានកោយត្រឹមត្រូវរឿងអីបងស្រីធ្វើអញ្ចឹងធ្វើឲ្យគំរូអាក្រក់មួយសម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសគេមើល ខ្ញុំខំធ្វើនេះខិតខំធ្វើឲ្យធ្វើទៀតនឹងធ្វើដើម្បីបំរើប្រជាពលរដ្ឋខ្ញុំដោះស្រាយនឹងដោះស្រាយឲ្យប្រជាពលរដ្ឋមិនមែនខ្ញុំមកដោះស្រាយឲ្យតែពីណាអីពីណាឲ្យរួចពីខ្លួនទេបងស្រីអីឧទាហរណ៍ឆេះក្ដុងមានបញ្ហាផ្សេងផ្សេងអីតទៅទៀតឆេះផងមានចោលស្អីស្អីគេត្រូវរំដោះអាផ្លូវហ្នឹងគេធ្វើសម្រាប់អាផ្លូវគេហៅផ្លូវđườngហែមហ្នឹងគេធ្វើសម្រាប់អីគេឆេះគេឡានទឹកមកពីក្រោយពីមុខផងពីក្រោយផងគេរំដោះមនុស្សពេលឆេះពីខាងមុខ គេរំដោះឲ្យមកតាមក្រោយពួកវួរគ្នាបិទអស់ហើយហើយថ្ងៃនោះខ្ញុំមិនមែនមកដល់វាយផ្ទះបងស្រីភ្លាមទេខ្ញុំមិនមែនមកដល់វាយផ្ទះបងស្រីភ្លាមទេវាយផ្ទះបងស្រីមកចងេងចងាងទេណាខ្ញុំទៅវាយតាំងពីដើមទីគេមកឪឃើញទេខ្ញុំខំវាយមកតាំងដើមទីខ្ញុំទៅសាពះគេទាំងអស់ហើយមុននឹងខ្ញុំនេះមេភូមិបានទៅធ្វើកំណត់ហេតុបានប្រាប់បងស្រីបងស្រីមិនបានទៅប្រើពាក្យពោពាក្យថាមកវាយគ្មានការអនុញ្ញាតមកមានអី របស់ហ่ะធ្វើល្បើផ្លូវសាធារណៈមានទោសដល់3 4ណាបងស្រីចង់ឲ្យខ្ញុំបន្តទៀតអត់ទេ អត់ទេឈប់ បាទ សុំប៉ុណ្ណឹងបានហើយខ្ញុំ ចង់បន្តខ្ញុំធ្វើឲ្យបន្តប៉ុន្តែវាធ្វើវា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 ខ្ញុំអត់ចង់ទេអាក្បាច់ប្តឹងផ្ដាល់គ្នាហ្នឹងតែវាមនុស្សយើងវាមានខុសឲ្យវាចេះដឹងកំហុសខ្លួនឯង ខ្ញុំខ្ញុំដល់ បាទ ពេលជ្រុលហើយខ្ញុំដេកគិតខ្ញុំខុសប៉ុន្តែខ្ញុំអត់ហ៊ានអាចមកបានខ្លាចបងខឹងជ្រុល អេបងស្រីជេរម៉ែខ្ញុំហ៎ជេរម៉ែទាញកអាវបងប្រុសនេះទាញទាញកអាវគាត់ហ៎ បាទខ្ញុំសុំ ជឿតួជឿអត់ទេសុំទោសគាត់ស្រួលបួលហ៎តាំងម៉ែទាំងកូនជំរាបសួរគាត់សុំទោសឲ្យត្រឹមត្រូវហ៎ ខ្ញុំសុំទោសលើកលែងឲ្យកូនចៅកូន បាទ ចៅរំលឹករង្វង់ ទៅទៅទៅសុំទោសគេធ្វើទៅក្រួយកអាវគ្នាណា កូនចៅខុសឆ្គងហើយ បងឯងធ្វើប៉ុណ្្នឹងទៅកាលណាបងឯងធ្វើប៉ុណ្្នឹងទៅវាប៉ះពាល់មិនប៉ះពាល់ប្រជាពលរដ្ឋមួយប្រទេស ចា ប៉ះពាល់ប្រជាពលរដ្ឋមួយប្រទេស ចា គេមើលមកគេថាខ្ញុំអត់ចេះធ្វើការណាគេថាខ្ញុំអត់ចេះធ្វើការឆោងឆាងឆោងឆាងមិនមុននឹងខ្ញុំទៅធ្វើណាខ្ញុំឲ្យចៅសកាត់ទៅធ្វើកំណត់ហេតុទាំងអស់តែប្រាប់បងស្រីថាកុំធ្វើផ្លូវđườngហែមហ្នឹងសំណងថ្មីថ្មីខ្ញុំអត់ឲ្យធ្វើទេវាប៉ះពាល់បងស្រីមិនខ្ញុំនេះទេបងស្រីធ្វើលើកម្មសិទ្ធិខ្ញុំនេះដែរមាត់កយហើយសំណងបងស្រីអត់ច្បាប់ទៀតធ្វើអាសងលឿមួយជាន់អត់ច្បាប់ទៀតជឿអត់ទេ ជឿ អាទី2សំណងបងស្រីធ្វើអាខាងមុខរំលោភលើផ្លូវទៀតជឿរំលោភអត់ ជឿ អាមិនខ្ញុំចេះតែថាសួរមេភូមិសួរខ្លួនឯងមើលហើយបងស្រីទី2ហ៎បងស្រីរៀនគេថារៀនរួននៅចិត្តអ្នកចិត្តខាងបងស្រីអត់សូវត្រូវគេទេណា អត់ទេខ្ញុំអត់អាននៅផ្ទះ អត់សូវទេអត់សូវត្រូវគេទេគេប្រាប់បងស្រីបងស្រីទៅឆិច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 កុំណាគេអ្នកចិត្តខាងយើងកុំរៀនធ្វើអញ្ចឹងជួនកាលខ្ញុំមានទុកលំបាក នឹងផ្ទះបានអ្នកចិត្តខាងខ្ញុំមានទុកមានលំបាកបងស្រីមានទុកមានលំបាកបានឪមេភូមិនឹងជួយមើលគាត់ពឹបឡើងគាត់ទៅដល់ចាស់ហើយនេះមានអីទៀតស្កូវអស់នៅសល់ប្រហែលម៉ោងទៀតហ៎មិនបានមិនគ្រប់គាត់មិនអីក៏តតគាត់ខ្ញុំមកនិយាយនេះនិយាយឲ្យវាចេញពីបេះដូងថាខ្ញុំមិនចង់ទេអាប្តឹងនេះវាយរួចអស់ណាលិខិតបើនិយាយពីប្តឹងផ្ដល់ខ្ញុំធ្វើរួចអស់នៅរហែក3នាក់មកផ្ដិតមេដៃមួយខ្ញុំខ្ញុំប្តឹងណាប៉ុន្តែខ្ញុំគិតមើលទៅថាតើបើសិនជាមកបន្ទន់អេរិយាបថមួយខ្ញុំប្រជាពលរដ្ឋឲ្យខ្ញុំណាមកទាំងអស់បងស្រីឯងទៅមើលពីណាប្រហោះទេជាង1លាននាក់ជាងមួយអឹមពីណាអ្នកប្រហោះជាងមួយអឹមសួរមើលគេគ្រប់ត្រូលខ្ញុំឬគ្រប់ត្រូលបងស្រីមិនខ្ញុំមិននឹកឃើញទៅឆោងឆាងឆោងឆាងទេបងស្រីខ្ញុំអត់ធ្វើចឹងទេណាវាលេងយើងលេងចំតោស្រែកជេក្នុងនាមអាញាធរចុះទៅអនុវត្តណាអាកូនស្រីកូនណាស់ដែរអនឯងណាថ្ងៃនោះណាលេងខ្លាំងណាតែពូឥឡូវបញ្ចប់រឿងទាំងអស់ហ្នឹងពូអត់ប្តឹងទេឯកភាពនឹងឯងអត់ប្តឹងប៉ុន្តែទទួលនឹងកំហុសរបស់ខ្ញុំសិនត្រូវធ្វើលិខិតសុំទោសប្រជាពលរដ្ឋខ្ញុំសិនខ្ញុំបង្កើតអញួមួយថាអញួប្រជាពលរដ្ឋអញួហ្នឹងយ៉ាងម៉េចនៅពេលណាដែលប្រជាពលរដ្ឋចឹងខ្ញុំយកអាហ្នឹងជាតំណាងនិមិត្តរូបមួយថាអញួហ្នឹងអញួសម្រាប់បំរើប្រជាពលរដ្ឋអញ្ចឹងយើងចង់ឲ្យមកទេចង់ឲ្យបងស្រីមកថ្ងៃហ្នឹងឲ្យទទួលកំហុសហើយខ្ញុំប្រាប់គេទាំងអស់គ្នាថាយើងឈប់ធ្វើអំពើចឹងទៅចូលរួមដោះស្រាយទាំងអស់គ្នាភ្នំពេញបងឯងចង់បានប្រទេសស៊ីវិល័យហ៎អាស្រីអូនឯងចង់បានយើងស៊ីវិល័យហ៎អើយើងធ្វើស៊ីវិល័យលុះត្រាអូនឯងទាំងអស់គ្នានឹងចូលរួមមិនមែនចូលរួមប៉ាងនេះដែរមិនមែនចូលរួមច្វាយខណ្ឌខ្ញុំ2នាក់អេដាមខួងសេងម្នាក់ថ្នាក់ដឹកនាំខ្ពស់ខ្ពស់គាត់ជួយប៉ុណ្្នឹងទេលុះត្រាតែប្រជាពលរដ្ឋនឹងចូលរួមមិនមែនចូលរួមជេមិនមែនចូលរួមជេម៉ែគេទេណែអាពាក្យជេម៉ែគេនឹងធ្ងន់ណាស់ណាគេអត់ឲ្យជេទេកាលណាជេម៉ែគេគេមើលពីចរិតលក្ខណៈរបស់មនុស្សស្រីមយាទយ៉ាងម៉េចបានចេះងាកជេងាកជេមយាទយ៉ាងម៉េចបានដល់ថ្នាក់ហ្នឹងអាហ្នឹងគេហៅចរិតលក្ខណៈរបស់មនុស្សស្រីតោះនេះមីស្ដាប់បានទេអូនខ្ញុំបញ្ចប់ឲ្យខ្ញុំសុកចិត្តហែកกระดาษនឹងចោលនៅមុខមេភូមិទាំងអស់ណាខ្ញុំទៅសេឈ្មោះទាំង3ហ្នឹងនៅតែថាបើមិនមកសុំទោសខ្ញុំទេថ្ងៃសុកស្អែកខ្ញុំយកទៅដាក់នៅតុលាការប៉ុន្តែខ្ញុំឃើញមកម្សិលមិញមកម្សាតែដោយសារម្សិលមិញគេអត់ធ្វើការខ្ញុំនៅបន្លាយអញ្ចឹងបាទខ្ញុំជំរាបមីងចៅសកាត់ថាមីងអញ្ជើញគាត់មកម្សាទៀតដើម្បីឲ្យមកមិនអីមិនមែនមកសុំទោសខ្ញុំទេប៉ាងនេះដាជេទៅក៏វាមិនស្អីដែរកុំទៅជេរម៉ែខ្ញុំយល់ទេតែកាលណាមកឯងជេរខ្ញុំដូរជេរប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងហើយជេរខ្ញុំបងស្រីធ្វើជាគំរូអាក្រក់ណាស់ធ្វើប៉ុណ្្នឹងជាគំរូអាក្រក់ណាស់សម្រាប់ប្រជាពលរដ្ឋយើងប្រជាពលរដ្ឋយើងឥឡូវលោកចូលរួមជាមួយខ្ញុំចូលរួមរៀបស្ដាប់ធ្នាប់ចូលរួមគេហៅថាចូលរួមរៀបស្ដាប់ធ្នាប់រូបឲ្យស្អាតមុខផ្ទះយើងកាលណាបងស្រីរៀបមុខផ្ទះយើងស្អាតផ្លូវមុខផ្ទះយើងស្អាតធ្វើបន្លាយមុខផ្ទះយើងស្អាតស្រុកនឹងយើងមានស៊ីវិល័យហើយស្រុកស៊ីវិល័យហើយមួយមួយតាទៅឲ្យទៅស្រុកគេស៊ីវិល័យស៊ីវិល័យចុះអាស្រុកខ្មែរយើងមិនបានធ្វើអាហ្នឹងឃើញទេបងស្រីឲ្យមើលខ្ញុំ6ឆ្នាំនៅចិត្តពោធិ៍សែនជ័យទៅលឺបងស្រីជេរម៉ែខ្ញុំឯណាទៅមិនចេះលឺពាក្យមួយលើជេរហើយមិត្តភ័ក្តិទាំងអស់អីទាំងអស់គេទេឲ្យខ្ញុំគេសួរខ្ញុំថាដល់ណាហើយដំណាក់កាលហ្នឹងឲ្យខ្ញុំប្តឹងទៅតុលាការធ្វើមួយគំរូប៉ុន្តែពេលដែលខ្ញុំធ្វើទៅលទ្ធផលវាយ៉ាងម៉េចទៅតុលាការទៅដល់ត្រូវបងស្អីត្រូវបងស្អីគេហៅបងតាក់បងស្អីស្អីគេនោះបងចូលរតនោះបាទអស់ហើយមិនមែនមកអង្គុយម៉ាស៊ីនត្រជាក់ខ្ញុំហើយមានមានមានទឹកញ៉ាំទេបងស្រីទៅតុលាការបត់នេះបត់3 4ណាធ្ងន់ណាស់ណាចុះអនុវត្តជេក្រុមការងារអាជ្ញាធរចុះអនុវត្តណាព្រោះជេប្រមាថទៅជេម្ដាយខ្ញុំភឹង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 ណាហើយទៅកវួចកអាវបងប្រុសមិនរឿងលេងសើចទេបងស្រីខ្ញុំមនុស្សខ្ញុំអនុគ្រោះបានឥឡូវខ្ញុំធ្វើប៉ុណ្្នឹងដើម្បីឲ្យស្ងប់ចិត្តជាមួយប្រជាពលរដ្ឋខ្ញុំខ្ញុំយកចិត្តប្រជាពលរដ្ឋខ្ញុំណាដើម្បីអីដើម្បីឲ្យគាត់ចូលរួមរៀបស្ដាប់ធ្នាប់ខ្ញុំទៅកាយបន្លាយដើម្បីកុំឲ្យគេលិចសម្រាមខំបញ្យលខំរៀបស្ដាប់ធ្នាប់តាមចើមផ្លូវឲ្យវាធំឲ្យវាទលាយមនុស្សកើនកាន់តែច្រើនទៅយានយន្តកាន់តែច្រើនទៅអញ្ចឹងខ្ញុំត្រូវការទីរៀបចំថ្នាក់ដឹកនាំខ្ញុំទាំងថ្នាក់ជាតិ ទាំងថ្នាក់ក្រុងទាំងលោកអភិបាលខណ្ឌខ្ញុំខំណាស់ខំឲ្យខំទៀតមួយថ្ងៃមួយថ្ងៃអីអស់លោកអត់សូវបានសម្រាកទេដើម្បីអីដើម្បីមកយើងទាំងអស់គ្នានេះរៀបចំឲ្យវាស្អាត កូនភេទស្រីអាយុ58ឆ្នាំនិងឈ្មោះម៉ាន់តុលាត្រូវជាកូនភេទស្រីជនជាតិខ្មែរសញ្ជាតិខ្មែរអាយុ31ឆ្នាំអាស័យដ្ឋានបច្ចុប្បន្នផ្លូវបេតុងក្នុងបរិយាអមតៈភូមិត្រពាំងល្វា1សង្កាត់កាកាប1ខណ្ឌពោធិ៍សែនជ័យ មីងសុំ រាជធានី ងើបមុខតិច ភ្នំពេញយើងខ្ញុំសូមធ្វើការកិច្ចសន្យាដោយខាងក្រោមយើងខ្ញុំឈ្មោះជាសុខុមនិងឈ្មោះម៉ាន់តុលាស្ថិតនៅក្នុងភូមិត្រពាំងល្វា1សង្កាត់កាកាប1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយើងខ្ញុំបានសាងសង់សំណង់ដោយគ្មានលិខិតអនុញ្ញាតសាងសង់ផ្ទះបន្ថែមមួយជាន់និងសាងសង់សំណង់រឹងមាំរំលោភលើផ្លូវសាធារណៈច្រកđườngហែមបិទផ្លូវចេញចូលនិងធ្វើសំណង់រំលោភលើចិញ្ចើមផ្លូវសាធារណៈពិតប្រាកដមែនយើងខ្ញុំពិតជាបានចុយប្រមាថនិងប្រើអំពើហិង្សាក្រពុយកអាវលោកឡុងដានីសមាជិកក្រុមប្រឹក្សាសង្កាត់កាកាប់1មកលើអាជ្ញាធរសង្កាត់និងខណ្ឌកាលពីថ្ងៃទី27ខែតុលាឆ្នាំ2025ប្រាកដយើងខ្ញុំសូមអធិសូមអភ័យទោសចំពោះរដ្ឋបាលខណ្ឌពោធិ៍សែនជ័យនិងរដ្ឋបាលសង្កាត់កាកាប់1ក្នុងការប្រើប្រាស់អាកប្បកិរិយាមិនសមរម្យជេរប្រមាថនិងប្រើអំពើហិង្សានៅពេលអាជ្ញាធរចុះអនុវត្តការងារយើងខ្ញុំសូមឯកភាពក្នុងការផ្អាកសំណង់សាងសង់របស់យើងខ្ញុំ ជាបណ្ដោះអាសន្នដែលរងចាំមានលិខិតអនុញ្ញាតសាងសង់ត្រឹមត្រូវជាមុនសិនយើងខ្ញុំនឹងបន្តចូលរួមសហការជាមួយអាជ្ញាធរក្នុងការអនុចុះអនុវត្តការងារផ្សេងៗជាពិសេសលើការងាររៀបចំសណ្ដាប់ធ្នាប់អនាម័យនិងបរិស្ថានឲ្យបានល្អប្រសើរយើងខ្ញុំសូមអភ័យទោសចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសប្រជាពលរដ្ឋក្នុងមូលដ្ឋានខណ្ឌពោធិ៍សែនជ័យដែលយើងខ្ញុំបានប្រើអាកប្បកិរិយាមិនសមរម្យចំពោះអាជ្ញាធរដែលបានចុះមកអនុវត្តការងារក្នុងមូលដ្ឋាននិងសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់កុំយកកម្រាប់តាមយើងខ្ញុំករណីយើងខ្ញុំមិនអនុវត្តតាមការណែនាំរបស់រដ្ឋាភិបាលខណ្ឌពោធិ៍សែនជ័យនិងក្រុមសារកិច្ចសន្យាខាងលើទេយើងខ្ញុំសូមឲ្យក្រុមការងាររដ្ឋបាលចុះអនុវត្តវិធានការរដ្ឋបាលលើទីតាំងសំណង់របស់យើងខ្ញុំនឹងធ្វើការផ្អាកពិន័យព្រមទាំងទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានយើងខ្ញុំបានអាននិងពន្យល់លើខ្លឹមសារកិច្ចសន្យាខាងលើនិងសូមធ្វើការផ្តិតមេដៃមេដៃស្ដាំទុកជាផុសតាងស្រាប់ ថ្ងៃទី ថ្ងៃទី30ខែតុលាឆ្នាំ2025 តោះ កូនណា អត់ទេបងស្រីសិនអត់មានបខំទេតោះទៅមួយទៀត3ស្លឹក ពលរដ្ឋទាំងអស់កុំធ្វើគំរូតាមខ្ញុំខ្ញុំសូមទោសតែខុសឆ្គងទៅប្រហែលទាំងអស់គ្នាហ្នឹងលើកលែងទោសភ័យឲ្យខ្ញុំទៅសូមទោសប្រជាពលរដ្ឋសូមទោសអអាជ្ញាធរទាំងអស់កុំប្រកែប្រកាន់ជ្រុះជ្រោះប្រហែលសូមលើកលែងឲ្យកូនចៅងឹតងងអត់ចេះអក្សរអីចេះតែវៃតបាឥឡូវកូនចាំសូមទោសហើយ ភ័យទោសសាលាខណ្ឌពោធិ៍សែនជ័យដែលខ្ញុំបានជេរប្រមាថពីថ្ងៃមុនពីថ្ងៃទី27ខែ10ឆ្នាំ2025ពេលរសៀល ទី2 អឺ សូមទោសហាជឿ សូមទោសប្រជាពលរដ្ឋទាំងអស់ដែលនៅក្នុងភូមិខណ្ឌពោធិ៍សែនជ័យទាំងអស់គ្នា ជាពលរដ្ឋទាំងអស់ ចាប្រជាពលរដ្ឋទាំងអស់នៅក្នុងខណ្ឌពោធិ៍សែនជ័យទាំងអស់ នឹងជាពលរដ្ឋទាំងអស់ ចាទាំងអស់គ្នា បាទហើយជំរាបបងហើយអាញួរនេះមិនមែនជាអាញួរខ្ញុំដើរទៅវាយផ្ទះគេណានិយាយគ្នាអានេះខ្ញុំដាក់ពលាវាអាញួរប្រជាពលរដ្ឋសម្រាប់បើឯងជេរខ្ញុំដូចជេរប្រជាពលរដ្ឋចឹងអាញួរនេះប្រជាពលរដ្ឋណា ចា ខ្ញុំធ្វើបំរើប្រជាពលរដ្ឋមិនមែនធ្វើសម្រាប់បងឯងឲ្យជេរខ្ញុំស្រេចតែជេរខ្ញុំគឺជេរច្បាយធំធំនេះចឹងប៉ះពាល់គេធ្ងន់ណាស់ណា ចា ចឹងឥឡូវខ្ញុំគួរបញ្ចប់ឲ្យបងឯងខ្ញុំមិនតទៅទៀតទេណា ចា និយាយគ្នាហើយកុំធ្វើសម្រាប់តាមធ្វើចឹងចឹង ចា កាលណាបងឯងមិនធ្វើចឹងទេវាគំរូអាក្រក់មួយសម្រាប់គេទាំងអស់គ្នាទៅតែវាទាំងអស់មក ចា បាទហើយសុំទោសណា សូម សាលាខណ្ឌខ្ញុំកិត្តិយសខ្ពង់ខ្ពស់ណាដល់បងឯងជេរម៉ែចឹងមកហើយ សូមទោសសាលាខណ្ឌសូមភ័យទោសតែខុសឆ្គងអាម៉ានសូមលើកលែងឲ្យកូនចៅអាម៉ាន បាទ